ពេលខ្ញុំពាក្យចាស់លោកបុលថាអត់ចុះគប់លើណាអេសតែថ្ងៃនេះណាលាន់ណាសុយបាក់ហេណាអេសអេយោកុកញ៉ាំខ្ញុំអត់ចាទេតាពួកយើងឡប់ទៅវិញណាគេបាក់ឆាប់តាបាក់គេទេអេអានអាកុំភ្លេចណាអាឡោះសំដែលលីវិញៀបដូចជាកបស៊ីឡែងបែបនេះហើយវាក៏អងជីងកុកលីបអួរទៅទៀតផងណាអាឡោះអ្នកណាអនជាងណាអាអាហៀបនេះឡាប់ងត់ទៅហើយវិគីមីពីណាអងជាងពីណាទីណាកាលពឹកយើងទាំងពីរនេះពីអងទាំងអស់គ្នាសាយ៉ាហាបងមេឃបងមេឃបាត់បងអាយតាណាមិនដាច់ឃើញសោះបងមេឃបងអាយរវល់តាណាណោបងនំនួនរៀបការហើយណានួនរៀបការនាងឯងនៅក្នុងបន្ទប់នេះដល់ពេលកាត់សក់ហើយនួនលីលោកអាចារ្យក៏ទៀនពីបីដងហើយបងនួនណាបងនួនបងមេក៏ចាំនៅខាងក្រោមហ៎ថាម៉េចបងមេចេះចាគាត់ជាពស់មែនទេបងថាម៉េចបងមេគឺបងមេមិនមែនពស់ទេមានពស់មកពីណាបងមេមែនតើណាចាគឺបងមេទាំងសាច់ទាំងឈាមម៉េចប្រយ័ត្ននេះរៀងណានួនខ្ញុំមកខ្វះទេបងសេដ្ឋីនីកុំកំប់អីយូរម៉េលោកអាចារ្យចាំតិចម៉េចនួននួននួនបងមេឃបងបងខ្លាចជាមនុស្សវិញហើយឯងនួនបងនឹកអូនណាអ្នកម៉ែគាត់ស្លាប់ហើយព្រោះតែជួយជីវិតបងឲ្យខ្លាចមកជាមនុស្សវិញអ្នកមីងស្លាប់ក៏ជីវិតពួកជើងជាប់នឹងរឿងបែបនេះម៉ាក់មីអាយតាណាមិនបានជាដៃខាត់ពីខ្លួនលោកម្ចាស់សូមលោកមេត្តាសន្តោសប្រណីដល់ខ្ញុំនឹងនួនផងនេះលោកម្ចាស់ព្រោះខ្ញុំនឹងនួនបានខ្លាចជាប្តីប្រពន្ធនឹងគ្នាទៅហើយលោកម្ចាស់អើយចេះលោកម្ចាស់លោកម្ចាស់អាសាក់សេរពើអាកំពុយថោកហើយនិយាយនេះតែឯងមានដឹងទេថាសណ្ដានពួកឯងនេះជាស្អីអូអូម៉ែលោកម្ចាស់បងមកមិនប្រាប់ឲ្យខ្ញុំចូលជាមួយបងម៉ែទេបងសម្រាប់ខ្ញុំតែពីរមកបងសម្រាប់ខ្ញុំតែអូមិខ្លួនឡើងព្រះភៀងនួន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 ឆ្លងទៅដល់ណានួនកុំទៅរៀបការចោលបងអីនួនអត់ទេនួនម៉ែខ្ញុំមកប្រាប់រៀបការទេមិខ្លួនរៀបការទេត្រូវចាំទុកនៅក្នុងបាយក្បាលផងផង
បាទបងរៀបការទេអញនឹងសម្បត្តិអានេះឆាយចាំនេះហើយដល់កុំបាយបំផាពួកខ្ញុំនួនម៉ែបងចាប់អូនផងណាម៉ែអូនក៏ដល់ដងគេម៉ែថារសាខ្លួនណាអូនបងនៅរងចាំអូនតែម្នាក់គត់រងចាំអូនណាហ៎នួនអូយលោកប្តីឃើញទេក្តីអាម៉ាស់របស់លោកប្តីយកទៅຕົកនៅឯណាធៀមអាក្រក់របស់ម៉ែវាបានមកសល់ຕົកឲ្យកូនចាំមើលណាតែកូនខ្ញុំវាកាត់ចេញមកវាមិនថោកទៀបដូចជាវានឹងទេអើយអីកបតផងឯងឲ្យតើបោះឯណាមិនកាត់ជួយកាន់ផ្ទាល់ស្រាយលែងអញលែងអញលែងអញហើយដល់កពួកអញចង់មកបាញ់មកពួកយើងលែងអញអាក្អែកហើយចង់ពាក្យស្លាប់ហងនួននួនបងរងចាំអូននួននួនបងប្អូនអើយជួយដឹងផងទៅថាខ្ញុំស្លាញ់នួនបងប្អូននួនជាប្រពន្ធរបស់ខ្ញុំហើយក៏បំពេញបំពេញខ្ញុំនួននួននួនបងស្លាញ់អូនបងរងចាំអូននួនបងស្លាញ់អូននួនធ្លាប់ឃើញដែរកាលពី20ឆ្នាំមុនគឺម្ដាយរបស់គេក្បាលសុទ្ធតែពោះតែឥឡូវមកកូនគេក្បាលសុទ្ធពោះទៀតហួចចូលពីកម្ពីអីកម្ពីម្លែពីអាយពីអូយហើយមនុស្សអីក៏ចម្លែកខុសគេអញ្ចឹងអូព្រះអាឡាអើយជួយខ្ញុំផងកើតជាតិណាណាកុំឲ្យខ្ញុំជួបខ្ញុំប្រទេអូយភ័យណាស់លោកអើយអូយគួរឲ្យបាក់បាក់កោតនេះកើតអូយគួរឲ្យកោតឲ្យមានកើតកោតនឹងណាស់ហ្នឹងកោតនឹងនាងនាងនំនួនហ្នឹងវាលេបរួចអូយព្រះអាឡាអើយព្រះអាឡាអើយជួយលោកអូយទៅណាបងកធំខេតយកឡានទៅលើភ្លេងតែណាទៅបងស្អែកណាលោកតែលោកតែតែមានងឿណែលើបន្លែនេះទៅខ្លោចទុកនឹងហ្នឹងណាតោះស្រួលមួនណាប្រយ័ត្នឆ្កែស៊ីណាអត់ឆាប់ទេលើលើលើខ្ញុំដឹងថាការដែលយើងបាត់បង់អ្នកដែលយើងស្រឡាញ់តើវាមានការឈឺចាប់ប៉ុណ្ណានួនប៉ុន្តែបើសិនជានួនពិតជាស្រឡាញ់បងមេនួនត្រូវធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីគាត់ខ្ញុំព្រមធ្វើគ្រប់យ៉ាងឲ្យតែបងមេបានសុខណាស់សិយាអញកាត់អីនឹងសិយានួនខ្ញុំដូចជាមិនស្រួលខ្លួនទេឯកាត់អីហ្នឹងខ្ញុំគិតចង់លាឯងទៅផ្ទះមុនហើយណ៎នួនឯកាត់ស្អីហ្នឹងខ្ញុំមិនដឹងទេនួនខ្ញុំតែងហើយណាសាយ៉ាបងសាយ៉ាជាអា